ចំនួនអសលទានថ្នាក់ទី9ណាលេខ1នេះយកមកទាំងណាតោះយើងសេមកចម្លើយតោះចឹងយើងឃើញថាឬ9របស់យើងនេះយើងសរសេរបានថា9គឺយើងអាចសេបានថា3ការ៉េណាការ៉េនិងឬការ៉េដាច់ចឹងសល់3 3ជាចម្លើយចាចឹងយើងមើលណាឬ16ចឹងវាស្មើទៅនឹង4គុណនឹង4ណា4ការ៉េការ៉េនឹងរ៉ាឌីកាល់ដាច់ណាចឹងយើងបាន4តោះឬ36វាស្មើទៅនឹងមែន6លើកជាការ៉េណា6 6ដល់36ចឹងដាច់ការ៉េជាមួយនឹងឬការ៉េដាច់ចឹងយើងបានចឹងចំពោះសញ្ញាដកណាដកជាមួយនឹងឬ64ចឹងសញ្ញាដកនៅតែសញ្ញាដកដដែលណាចឹងឬប្រហែល8លើកជាការ៉េការ៉េជាមួយនឹងរ៉ាឌីកាល់ឬការ៉េដាច់ដូចគ្នាចឹងសញ្ញាដកគឺដកដែលចឹងយើងស្មើនឹង5ណាដកទៅនឹងឬ100ចឹងសញ្ញាដកនៅដកដែលជានេះឬ10លើកជាការ៉េ10ការ៉េវាស្មើ100ណាមានថា10គុណ10ណាចឹងសម្រួលមកចឹងសញ្ញាដកនៅដកដែលចឹងយើងបាន10ណាដក10គឺចម្លើយឬ121ណាឬយើងអាចសរសេរបានថាឬនៃ11លើកជាការ៉េចឹងមានថាការ៉េជាមួយនឹងរ៉ាឌីកាល់ដែរសម្រួលចោលទៅយើងបាន11ជាចម្លើយតទៀតដកទៅនឹងឬ144ដកនៅដកដែលទៅចេញបានគេ12លើកជាការ៉េចឹង12គុណនឹង12គឺ144ហ្នឹងហើយណាចឹងការ៉េជាមួយនឹងឬការ៉េដាច់ចឹងសញ្ញាដកនៅតែសញ្ញាដកដដែលជំនាញដក12ជាចម្លើយណាតទៀតគឺ125ចឹង125យើងចេញមកគេចឹងកតុយ5គឺ5ហ្នឹងហើយចានេះយើងបាន25លើកជាការ៉េតោះចឹងការ៉េរបស់យើងជាមួយនឹងឬការ៉េដាច់ចាដាច់គឺសល់លេខ25ឬណាទី3នៃ8ចឹងសារនេះវាឬទី3ចឹងយើងសេរីឬទី3ដែរចឹងយើងអាចសេបានថាឬទី3នៃ2ស្វ័យគុណ3 2ស្វ័យគុណ3មានថា2គុណនឹង2គុណនឹង2 2 2ដង4 4 2ដង8ឃើញទេចឹងវាសម្រួលបានណាឬទីគីបនិងគីបសម្រួលបានចឹងនៅសល់ចម្លើយលេខ2ចឹងមកចប់សិន ចាំមួយនេះចំសញ្ញាដកមកអញ្ចឹងឫសទីគីបនៃដក8អញ្ចឹងយើងស្មើទៅនឹងឫសទីគីបដកនៅដកដែរទៅអញ្ចឹងយើងសេរីមកយើងបាន2អីគេ2ស្វ័យគុណ3អញ្ចឹងមានន័យថានេះណានេះយើងអាចសម្រួលដាច់ណាឫសទីគីបនិងគីបដាច់អញ្ចឹងយើងសល់អីគេដក2ជាចម្លើយតាចានេះសញ្ញាដកតែដកនៅខាងក្រៅគឺទីគីបនៃ27អញ្ចឹងដកនៅតែដកដែលលើក្រៅទៅអញ្ចឹងគឺទីគីបនេះអញ្ចឹងយើងអាចសេរីបានថា3ស្វ័យគុណ3ណា3ស្វ័យគុណ3អាចស្មើបានណា3គុណនឹង3 9 9គុណ3 27ចានេះសម្រួលដាច់តាអញ្ចឹងសក់ដក3ណាជាចម្លើយណាដកទៅនឹងឫសទីគីបនៃ125តាសញ្ញាដកនៅដកដែរទៅឫសទីគីបអញ្ចឹង5ស្វ័យគុណ3ណា5 5ដង25 25 5ដង125ចានេះសម្រួលដាច់ចឹងសល់អីគេដក5ជាចម្លើយចឹងយើងឃើញថាឫសទីគីបនៃ2 16ណាចឹងវាស្មើទៅនឹងអីគេឫសទីគីបចឹង6សេបានថា6គីប6 6ដង36 36 6ដង2 21ចឹងឬទីគីបនិងគីបសម្រួលដាច់ចឹងសល់លេខ5 1 6ជាចម្លើយតាឬទីគីបនៃ1000យើងអាចសេបានថាឬទីគីបនៃនេះសេបានថា10 1000ហ្នឹងវាស្មើ10សគុណ10សគុណ3ណាអញ្ចឹងគៀបជាមួយនឹងឬទីគៀបសម្រួលដាច់អញ្ចឹងសល់10ជាចម្លើយអញ្ចឹងអស់ហើយប៉ុណ្ណឹង